ាន់ចេញរឿងទេបាទអើមកចប់ក្នុងជំនាញទេណាអត់ដែលមើលលខោនជួលច្រើនមិនដែលមើលឡើងមកមើលរាល់បញ្ចប់ផុតទៅតម្រូវមកខ្ញុំបាទឆောင်းសវណ្ណរាជអត់បាទឆောင်းសវណ្ណរាជគឺកពីនារីឆောင်းសវណ្ណរាជគឺជួនជំរាបឲ្យបាត់ក្រោមចំណងជើងខាងសំដឹកមកតើតោះលេងបាត់ក្អីគេលោកអីដាក់មែននេះThank you.
ណាស់បាទបន្តបន្តពីតារាពីដួងក៏មកហៅជំនាញគ្រៀមតាប់បន្តមួយម៉ាត់ក៏បានបញ្ចប់ទៅបាទចូលដល់ច្បាប់តារាជំនាញវ័យក្មេងសាច់តបតែញញងัวអស់ស្មាត់ព្រៃសរសតពីក៏ទៅទៅបាយបាទជើងសត្វតានគួលសមោទោបាទតារាចម្រៀងវ័យក្មេងបាទទីនិមិត្តកើតបណ្ដាលបាទសូមព្រះអាយទីនិមិត្តអរគុណអស់គ្នាមួយបាទបាទអរគុណបាទសូមចប់ហេអត់ខុសញ៉ោចាប់មិនទៅជ្រៀងវិញបាទគេចាក់ឲ្យជ្រៀងជាដៃជ្រៀងបាទទីនិមិត្តមានចម្រៀងមួយបាទបាទនរីចាក់មែននរីថ្មីតាំងសន្តានគេខ្ញុំសន្តានខ្សែខ្ញុំនន់ម៉ែខ្ញុំនន់អ៊ំខ្ញុំបាក់នេះរីចាក់បាក់មានចំណងជើងថាមើលត្រង់ណាតែថាខ្ញុំចាក់មុខមេអ៊ំតាំងខ្សែជាងមុខចាក់ហើយគេមើលឃើញចាក់នេះតាំងនេះទៅមកតែចាក់ណាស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 ់ណា
ើទូទៅប្រគំសំនៅជាមួយព្រះអង្គក្រាបទូលមូលហេតុអីទៅកណាខ្លោចខ្លះខ្លាចថាព្រះអង្គមានអាទុកលំបាកអីចាំប្រាអីនេះទូទៅប្រគំនៅចាំនេះគេណាស់បានបានសំគេណាស់ថាប្រកែនៅទីនេះមិនមែនជាទីព្រៃជ្រៅទេអានេះហើយគឺមានបានជឿធំក៏មិនមែនប៉ុន្តែនៅមិនឆាយទីផ្ទះបងប្អូនអ្នកស្រុកឡើយទេអញ្ចឹងយើងអាចខិតសាកាពីប្រកែបានយើងក៏អីបញ្ជាឲ្យអ្នកអរគ្នាគេធ្វើតាមនេះបញ្ជាឲ្យមកយើងហើយអញ្ចឹងនេះសិកាម៉ាក់កុំគេសម្លាញ់របស់អ្នកតីធ្វើតាមនេះបញ្ជារបស់យើងក៏ឆាប់បាននឹងឆាប់វត្តរបស់វិញទៀតទេចាំទូបបកូនថាបងគុំលាតែព្រះអង្គខែរបស់តកែផងក្រាបទូមិនអីទេទៅចុះអរគុណព្រះអង្គមនុស្សត្រជាក់ណាស់តែមនុស្សឈើបាត់នេះពិតជាមិនរមែនស្រុកពេលតែអ្នកអរគ្នាបាក់កតុធិបជាទៅរកតែផលិតផលយើងគុំនៅទីនេះមួយសន្ទុះជឿជាក់ថាអ្នកអរគ្នាថាបាត់ជាឆាប់ផុតត្រង់ទៅវិញពេលដែលយើងសោមួយចាំអាចចាំយើងយាងមកឡប់ចោលទៅព្រះរាជាណាចក្រចុះកោណាដួលហើយហើមស្វីងហើយកោណាហើមពោះចំនេះបានស្រីស្អាតមកហើយអូលៀបហើយអូគេបាញ់ណែគេបាញ់ហ្មងពោះអូពោះខាំសម្រាប់ប្រហែលថ្ងៃប្រហែលមិនដល់ខ្ញុំមិនទាន់ធ្លាក់ទៀតលោកអើយតែខ្ញុំស្គីមិនទាន់ទេតើអញ្ចឹងទៅបានចក្រអស់មកហើយត្រូវមកជេរទៅពីខ្មាំងហ្នឹងម៉ាម៉ៃមិនជេរមិនខំធ្លាក់ទៀតធ្លាក់ទៀតត្រូវមកជេរសោះមិនថាខ្ញុំញាក់ភ្នែកលៀកទៅវិញអញ្ចឹងខ្ញុំចំណាំថាខ្ញុំញាក់ភ្នែកខាងហ្នឹងគឺតែតែលៀកខ្ញុំធ្វើរត់លុយបានថាមិនអញ្ចឹងទេខ្ញុំញាក់ភ្នែកខាងហ្នឹងខ្ញុំទៅចំណាំបែបតម្លាយយកទៅលុកលុកអាចខាងចំណេញច្រើនទៀតអូយមិនដឹងញាក់ធម្មតាទេគេញុំសារាវភ្នែកមកខាងហើយអត់ស្ដាប់រឿងហ្នឹង
ើមឈើអូតាមមនុស្សសម្រាប់ព្រោះផ្លែដើមឈើចាស់ចាស់គាត់ថាចាំមិនដឹងខ្លួនទៅយើងលោកប្រឡងអូណោះណោះបើមាត់ខ្ញុំសុខចិត្តខ្ញុំញ៉ាំស្នេហ៍លៀបនោះណាអឺស្នេហ៍លៀបហើយនេះមិន
ពិតក្រោយមិនដឹងកូនចៅអ្នកណាទេមិនបានជាម្ដាយខ្ញុំព្រៃឲ្យកូនចិត្តអញ្ចឹងណាអូយហើយមិនដល់អ្នកកូនចៅអ្នកណាគេមកបោះការបាទអ្នកម៉ែអាម៉ែម៉ែជួយចិត្តខ្ញុំតិចមើលខ្ញុំអ្នកផ្នែកលៀបផ្នែកថេអាតែខ្ញុំទៅជួបមនុស្សគាត់ចាក់ត្រឡប់អាហ្នឹងក៏ជាផ្នែកស្នូលមួយដែរណាកូនអានលៀបដែរអីម៉ែអឺហេណែតាំងពីខ្ញុំទីមិនទុំអ្នកអត់ទេណាពីទុំអ្នកមានណាមើលទៅអ្នកប្រាក់គេហ្នឹងមិនដែរគេមិនទុំអ្នកអត់ទេបើអញ្ចឹងអាចទៅជាលៀបដែរណាហើយត្រូវហើយបើខ្លាញ់ពីឆ្នាំមកប្រកាសពុះបានអូយគេរត់ចូលឆ្នាំគេពិតជាអើហើយហាត់ប្រទេសប្រទេសអោគេជាអ្នកមានគេពិតជាអោប្រាក់រង្វាន់ជាទទួលដល់យើងអូយយើងទៅបាត់ពលៀបហើយអើតែបើយើងទៅទៅខ្លាញ់ម្ដងទៀតម៉ែហ៎ត្រីនោមគុណមែនជាមិត្តអីវាទៅជារឿងពេកឯងនិយាយបានតែខ្ញុំកូនខ្ញុំមិនកំងចាក់អើអើអើទេវតាអាណិតឲ្យវាព្រិលណែត្រង់ថាមិនអើបានព្រមមកវិញព្រិលណែពីមើលទៅខ្ញុំស្អាតអីអូននេះនិយាយយាយអាសន្ធ្រោះមួយសាយចាំគេម្នាក់នឹងគេស្រឡាញ់ខ្ញុំគេស្ដីខ្ញុំផ្លែលើកខ្ញុំឲ្យគេអត់បែអញទុកនឹងអីខ្ញុំចង់បានកូនប្រសាណាម៉ាក់យូរចង់បានមាននិយាយលេងនិយាយមែនអីម៉ែបើមិនជាគេជាខ្លាំងគេស្រឡាញ់ខ្ញុំមែនអីនេះវាមានបកាយមែនឈួតទេម៉ែត្រង់ហើយអំត្រាំងខ្ញុំជួយខ្លួនបានខ្ញុំជួយសូអូនអ្ហ៎ម៉ែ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 
ាមិចស្ញាអត់ពុះទៅតែប្រសាទនេះអញ្ចឹងចូលម្ដងទៀតបាទសូមអញ្ចឹងណាផ្ទះរបស់លោកនៅឯណាផ្ទះខ្ញុំចាផ្ទះរបស់លោកក្នុងរាត់ថ្ងៃខ្ញុំមានផ្ទះដែរវិញណាវិញវិញវិញមកវិញអូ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 ផ្ទះខ្ញុំខ្ញុំមិនឃើញហើយចាចាផ្ទះខ្ញុំមកឆ្ងាយអូផ្ទះមកឆ្ងាយចុះលោកមានរបស់ម្ដងទេអត់មានម្ដងទេមានតែឪពុកអូទុយគ្នាខ្ញុំអត់ឪពុកតែមានម្ដងហើយញ៉ាំវិញណាយពីលោកមានបងប្អូនប្រហែលអ្នកដែរអត់មានតែរបស់ទេមានតែខ្ញុំម្នាក់ឯងទេអូដឹងទៅគ្នាគេថាបងតនឹងមានតែមួយខំដាក់ថាលោកមានខ្ញុំក្រអត់ឥឡូវលោកមិនខ្លួនហើយខ្ញុំដាក់ខ្លួនឲ្យបានខ្ញុំលោកអាចសម្រាប់ប្រជុំលោកវិញបានហើយណាតើអ្នកឈ្មោះអីទៅខ្ញុំឈ្មោះរំដួលអ្នកមានគុណអូយហៅឈ្មោះខ្ញុំទៅហៅឈ្មោះយ៉ាងម៉េចទៅបើអ្នកមានគុណមិនដឹងសាយសម្រងយើងមកដល់ផ្ទះចាំបាច់ខ្ចប់ហាផ្លែណាអ្នកមានគុណចាអ្នកមានគុណពិតជាចាំឲ្យខ្ញុំឲ្យចិត្តវិញមែនទេមិនដឹងទេតែគ្រូសាលោកប្រិតខ្លួននឹងប្រហែលជាបរិសំរងលោកឆ្លោះហើយចុះអ្នកមានគុណមានចិត្តម្ដងទៀតទេថាចុះបើសិនជាឲ្យខ្ញុំចាក់ទៅពីទីនេះនៅពេលនេះតែម្ដងតើបើជាខ្ញុំអាចឆ្លងនិយាយស្រីជាមួយអ្នកទាំងអស់គ្នាបានមែនប៉ុន្តែខ្ញុំនឹងតែជឿពឿវាមិនទាន់ស្អាតរូបអស់ពីខ្លួនរបស់ខ្ញុំនៅឡើយទេចុះបើខ្ញុំចេញមិនបានប្រហែលផងបើជាខ្ញុំវិលមកទួលទាំងអស់អាចបាត់បង់ជីវិតតែអ្នកទាំងអស់គ្នាមិនអាណិតខ្ញុំទេខ្ញុំចង់មានន័យថាខ្ញុំសុំនៅទីនេះមួយខែពីរថ្ងៃបាទបើអត់អីស្រីទេដាក់ឆ្នាំជួយបង្កើតជាពឿតបានទេណា